សួស្តីនេះឥឡូវនេះក្រុមហ៊ុន ASUS ធ្វើការប្រម៉ូសិនថែមជាមួយនឹងអាវយឺតបន្ថែមពីលើកាដូដែលមានសັບសម្រាប់ model 2ក្នុងពេលបច្ចុប្បន្នគឺ TFA507NU តម្លៃ 899RX40 សម្រាប់ខ្សែ 6NV បាទ 507NV តម្លៃ 999អ្នកនរនេះថែមជាមួយនឹងអាវយឺត ASUS ដ៏ច្រើនពីខាងក្រុមហ៊ុន ASUS អញ្ចឹងប្រម៉ូសិននេះគឺថែមចេញថ្ងៃនេះបាទថែមពីលើកាដូដែលមានស្រាប់អញ្ចឹងនៅ God គឺមានកាដូថែមជូនច្រើនឥឡូវ ASUS បន្ថែមអាវយឺតឲ្យទៀតហើយនៅ God ថែមកាដូហើយមានអាវយឺតឲ្យហើយពី ASUS ហើយមានជាមួយនឹង game software បញ្ចូលឲ្យរហូតតែម្ដងជាបាន laptop ថ្មី 100% តានា2ឆ្នាំជាមីក្រូម៉ូដែល ASUS អ្នកនរនេះថា A15 FA506NU និង FA507NU និង FA507NV បាទអាហ្នឹងគឺខុសគ្នាត្រង់40និង40តម្លៃវាគឺថ្មី899សម្រាប់40 999សម្រាប់40អញ្ចឹងបងបងដែលមានដំណើរការចង់បានជាមួយ laptop ថ្មីអាចឆាតចូល Telegram ឬក៏ page God PC Computer ឬក៏ចូលទៅកាន់ website godofpcgame.com យើងមានសេវាកម្មបងលុះផងដែរជាមួយដែរ Quick On Brick Bank ហើយទិញ laptop នៅ God ទទួលបានជាមួយនឹង laptop ថ្មី 100% តានា Official Warranty ទៅលើម៉ាស៊ីន2ឆ្នាំពីក្រុមហ៊ុន ASUS ផ្ទាល់តែម្ដងអញ្ចឹងទិញនៅ God គឺទិញដោយទំនុកចិត្ត